អាហ្វាគាត់ស្លៀកឈុតនឹងដើរចេញទៅក្រៅនិយាយពីដើរដោយភាពជឿជាក់ហ្មងណាហើយម៉ាមីដើរជាមួយគាត់នេះខ្មាស់គេពេញភូមិមិនថាដើរតាមផ្លូវដើរក្នុងផ្សារទំនើបផ្សារត្រីឬដើរទៅកន្លែងណាទេគឺគាត់ពាក់អញ្ចឹងហ្មងអត់ខ្មាស់គេសោះនិយាយពីតាណាដើមតងថយក្រោយមកវិញបន្តិចអាល់ហ្វាខ្ញុំអត់សូវឲ្យគាត់មើលទូទស្សន៍ទេហើយបើគាត់មើលវិញគឺគាត់បើកចូលចិត្តមើលតែយន្តហោះមើលរថភ្លើងអីចឹងទៅហើយតាក់ទងមួយតុក្កតាកាតូន Superman Super Hero អីចឹងណាគាត់អត់ស្គាល់ទេស្រាប់តែអាទិត្យមុននេះអ៊ំអាល់ហ្វាគេទិញអាឈុត Superman នេះមានស្អីស្បែកពីក្រោយហើយនឹងវ៉ែនតាគេហ្នឹងណាបន្ទាប់មកហៅអាល់ហ្វាឲ្យមកមើលរឿង Superman ដល់គេមើលហើយនិយាយពីគេជក់ចិត្តដិតអារម្មណ៍គេមានអីលើនៅផ្ទះក៏ពាក់ចូលគេងក៏ពាក់ចូលបន្ទប់ទឹកក៏ពាក់ដើរទៅណាក៏ពាក់ពាក់រហូតអត់ចេះខ្មាស់គេទេមើលម៉ាមីសួរអាហ្វាតិចមើលអាហ្វាពាក់អាស្បៃស៊ុបពឺមែនដើរចេញទៅក្រៅចឹងមានអារម្មណ៍មិនដែរអាហ្វាមានអារម្មណ៍ថាលុយខ្លាំងហ្មងហើយអាហ្វាខ្មាស់គេអត់អត់ខ្មាស់ផងហើយអាហ្វាចង់ពាក់ប៉ុន្មានថ្ងៃទៀតបានដោះចេញអាហ្វាចង់ពាក់100ថ្ងៃទៀតអឺពាក់100ថ្ងៃទៀតដោះសិតល្មម